ចេញដើមគេណាណាអើយអមកអើប្លាត់ចាននេះខ្ញុំទៅហើយអើកាចាន់អើនេះខ្ញុំទៅហើយអើព្រីបមកមកហើយនេះអើយខ្ញុំទៅហើយអើកប៉ាល់ដល់មកហើយអូដល់មកហើយនេះខ្ញុំទៅហើយអើម្លីដល់មកហើយអើធ្វើម៉េចដល់មកហើយអូញ៉ាំទៅសិនទីណាដល់មកហើយចាទីណាទៅดีย่าดีย่า
អត់ចឹងអូអូឆ្លើតោយមិនដាច់ចេះនិយាយដើមគេទេអត់ចឹងយ៉ាងម៉េចយើងឃើញនិយាយដើមពីណាមកញោមលឺលះយើងលះយើងចាំតែកណាត់អ្នកកបិលនឹងលះលះនិយាយដើមជើងតែអត់និយាយមកថាហាអូយអើយត្រាច់ចិត្តណាស់ហើយនិយាយចាំI'm gonna go get some more.